សួស្តីបងប្អូនអរគ្នាមានបងប្អូនណាស្ម័គ្រចិត្តអឺស្ម័គ្រចិត្តស្ម័គ្រអឺស្ម័គ្រចិត្តខ្លួនមកអឺនៅជាមួយខ្ញុំអត់ ខ្ញុំចង់បានគូចង់បានគូហើយខ្ញុំចង់ផ្ដាំថាបើសិនខ្ញុំជ្រើសយកគូខ្ញុំមិនយកអឺក្មេងទេខ្ញុំយករៀងចំណាស់ដែរអឺយកចាប់អាយុពី30ឡើងទៅ30ឡើងទៅហើយទី1ប្តីគេអត់មានប៉ះពាល់ទេប្តីគេអត់យកទេ អត់យកទេប្តីគេព្រោះអីខ្លាចឡើងលកាដែរព្រោះអីអត់ទេខ្ញុំមនុស្សខ្ញុំអត់ចេះស្រឡាញ់ប្តីគេក៏អត់ចេះអឺទៅឈ្នានីសគ្រួសារគេដែរមនុស្សខ្ញុំស្លូតណាស់មនុស្សខ្ញុំរត់តែម្នាក់មនុស្សដែលនិតតនេទោះបីកន្លោះហួសម៉ាយឬមួយក៏គាត់អឺកំឡោះចាស់ឬមួយក៏គាត់កន្លោះតែខ្ញុំយកទទួលយកទាំងអស់តែសំខាន់ខ្ញុំអត់យកប្តីគេទេខ្ញុំប្រាប់ឲ្យបើបងប្អូនណាស្ម័គ្រចិត្ត comment ក្រោមវីដេអូខ្ញុំបានណាខ្ញុំអត់មានអីទេខ្ញុំក្រ គេថាធ្វើម៉េចចង់ជិតប្តីឲ្យបានអត់មានប្របាក់ទេបងទី1ផ្ទះសម្បែងមិនត្រូវតែស្អាតពេលដែលគាត់មកពីធ្វើការហត់កម្រិតណាក៏ដោយគាត់ចូលទៀមផ្ទះឲ្យត្រជាក់ឲ្យស្អាតជាពិសេសកន្លែងដេកឬប្រតនាអត់រួចទេបងគឺអារម្មណ៍ធ្វើការឲ្យចង់មកផ្ទះហ្មងទី2មហូបបងឯងត្រូវរៀនធ្វើម៉េចឲ្យដូចចង់ធ្វើគិនវាំងគឺត្រូវតែឆ្ងាញ់ហើយគុណភាពហើយល្អមនុស្សប្រុសហ៎បងគាត់ដកចិត្តមកយើងត្រាក់រួចទេព្រោះទៅរកស្អីផ្សេងវាដូចយើងទី3ធ្វើខ្លួនដូចសិខូច យល់ពីនិយាយធ្វើស្រីខូចអត់កុំរបៀបអានៅលើក្រែប្តីចង់ធ្វើធ្វើទៅប្តីមិនចង់ធ្វើដីស្ងៀមអត់ចេះបដិបណៈប្តីបែបហ្នឹងតែសផឹងនៅខាងក្រៅពីបដិបណៈប្តីគឺរឿងហ្នឹងដែលវាតាក់ចិត្តប្តីយើងបានណាយើងត្រូវចេះរឿងហ្នឹងដែរទី4គឺបងឯងត្រូវចេញដើរដូចជំទាវបងកុំលិចលើលិចក្រោមដូចសិខូចធ្វើខ្លួនថ្លៃធ្នូប្តីបដៅយើងហីចុះបើយើងលិចលើលិចក្រោមដូចសិខូចឬក៏ធ្វើខ្លួនមិនសមក្បាលក្បាលមិនសមខ្លួនប្រុសណាបដៅយើងវាបដៅទេប្រុសល្អវារើសណាបង មួយទៀតកុំឆ្លោះកុំរោរឿងបើដឹងតែគាត់ខុសក៏ដោយហើយមកនិយាយដាក់លើតុនិយាយមួយគ្នាកុំឆ្លោះកុំរោរឿងហើយកុំតាមប្តីបងមនុស្សប្រុសកាន់តែតាមកាន់តែខូចបើយើងមិនមាត់មិនកខ្លាចយើងវិញហតនាទេព្រោះគេដឹងថាយើងជាពេជ្រឬជាមាសឬក៏ជាដុំថ្មឬប្រុសក៏ចេះមើលណាបងមនុស្សប្រុសអត់ល្ងងទេគាត់ថាពេលខ្លះម៉ែងកុំចាក់សោបើឯងកុំរឹតខ្សែតឹងពេកបើគាត់មានស្រីតិចតួចឲ្យទៅទៅស៊ីនំឲ្យលុយឲ្យគាត់ទៅទៅលើកលែងគាត់មានពុនចង់អាហ្នឹងបាយលេខក្បាលចោលទៅព្រោះមនុស្សផងវាស្គាល់តម្លៃយើងហើយចង់ចងចិត្តប្តីឲ្យប្តីល្អមួយយើងទៅណាមិនរួចអត់ប្របាក់ធ្វើទេបងមនុស្សផងណាបាយកុំរោរឿងរោរឿងគេអត់នៅជាមួយយើងទេគេតែការចូលមកដល់តិចទួយដឹងរឿងក៏ដោយនៅស្ងៀមទៅបងមិនបាច់រោរឿងទេធ្វើតាមខ្ញុំវាអត់ខុសទេបងតែបើដឹងប្តីមានកំណាន់ចិត្តមានសហាយតាមឲ្យតន់លេខក្បាលវាចោលទៅ មកហូបមិនថាអីក៏ដោយខ្ញុំអត់ចេះតមែនញ៉ាំបានទាំងអស់តែបើមនុស្សខ្ញុំតមខ្ញុំញ៉ាំខ្ញុំមើលដែរ កុំជឿ